អ្នកនាងជាទីមេត្រីសូមងាកមកចាប់អារម្មណ៍អំពីព័ត៌មានថ្មីមួយពាក់ព័ន្ធទៅនឹងតារាចម្រៀង Taylor Swift ត្រូវបានរីកាមកថាចាយប្រាក់ដល់ក្រុមការងាររបស់ខ្លួនរាប់លានដុល្លារអាមេរិកក្រោយពីការប្រគំតន្ត្រីទេសចររោគចំណូលបានលើស1000លានដុល្លារអាមេរិកយោងតាមកាសែត The Wall Street Journal បានឲ្យដឹងថាព្រឹត្តិការណ៍ប្រគំតន្ត្រី Eras Tour របស់ Taylor Swift ត្រូវបានគេព្យាករថានឹងក្លាយទៅជាការប្រគំតន្ត្រីដ៏ធំបំផុតក្នុងប្រវត្តិសាស្ត្រជាមួយនឹងសក្តានុពលក្នុងការរកចំណូលបានលើសពី1000លានដុល្លារអាមេរិកប្រការនេះមិនមែនជារឿងចម្លែកនោះទេដែលតារាចម្រៀង Taylor Swift ចំណាយប្រាក់រាប់លានដុល្លារដើម្បីផ្តល់ជារង្វាន់លើកទឹកចិត្តដល់ក្រុមការងាររបស់ខ្លួននេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន CNA នៅថ្ងៃទី2ខែសីហាឆ្នាំ2023នៅថ្ងៃអង្គារសប្តាហ៍នេះគេហទំព័រ TMZ បានរាយការណ៍ថា Taylor Swift បានផ្តល់រង្វាន់ដល់អ្នកដឹកសម្ភារៈប្រគំតន្ត្រីនៅទឹកប្រាក់ចំនួន100,000ដុល្លារអាមេរិកក្នុងម្នាក់ជាការលើកទឹកចិត្តដល់ក្រុមការងារក្រោយបំពេញការងារដ៏មមាញឹកនាពេលកន្លងមក TMZ បានបន្ថែមថាមានអ្នកដឹកសម្ភារៈប្រហែល50នាក់សម្រាប់ដំណើរកំសាន្តអឺរ៉ុបសម្រាប់ដំណើរប្រគំតន្ត្រីទេសចររបស់នាងនៅក្នុងនោះគឺនាងចំណាយអស់5លានដុល្លារសម្រាប់ចែកទៅកាន់អ្នកដឹកទំនិញប្រភពមួយផ្សេងទៀតពីទស្សនាវដ្តី People បានឲ្យដឹងថាតារាចម្រៀងរូបនេះក៏បានផ្ដល់ប្រាក់រង្វាន់ទៅដល់អ្នករាល់គ្នាដែលធ្វើការជាមួយនាងក្នុងនោះរួមមានទាំងអ្នករាំអ្នកហាត់សមអ្នកបច្ចេកទេសសម្លេងនិងអ្នកផ្ដល់ម្ហូបអាហារដែលគិតជាទឹកប្រាក់សរុបនោះគឺខ្ទង់55លានដុល្លារអាមេរិកគួរជម្រាបផងដែរថា Taylor Swift នឹងបញ្ចប់ការប្រគំតន្ត្រីទេសចររបស់ខ្លួននៅក្នុងសប្តាហ៍នេះដោយសម្ដែងនៅ SoFi Stadium ជាកន្លែងដែលនាងចាប់ផ្ដើមសម្ដែងលើកដំបូង